នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយកខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ 9រោចខែជិះឆ្នាំរកានៅប៉
ខែមិថុនាគ្រិស្តសករាជ 2017បាទជានៅបងនេះសូមអញ្ជើញអស់លោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ លោកសំរងស៊ីថាលោកហ៊ុនសែនចេញបញ្ជាសម្ងាត់ឲ្យទ័ពស្រួចត្រៀមខ្លួនកំចាត់កម្លាំងណាដែលហ៊ានរារាំងការចាប់ខ្លួនលោក ដំណើររាជការសាប្រឆាំងនិងស្នើឲ្យរដ្ឋសភាក៏ហៅរដ្ឋមន្ត្រីក្រសួងកាងារមកបំភ្លឺជុំវិញការមិនសម្របសម្រួលឲ្យកម្មកបានទៅបោះឆ្នោតមូលនិធិកម្មលីនៅមិនទាន់អាចកើតចេញជារូបរាងនៅឡើយដោយសារតែកំពុងមានបញ្ហាប្រឈមនិងភាពស្មុគស្មាញមួយចំនួនរដ្ឋាភិបាលផ្លាស់ប្តូរមុខងារភារកិច្ចរបស់អភិបាលរាជធានីនិងខេត្តសរុបចំនួន4ភ្លាមៗក្នុងពេលតែមួយរួមនឹងព័ត៌មានមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាអតីតប្រធានគណៈបកប្រឆាំងលោកសំរងស៊ីបានបង្ហោះសារមួយដែលលោកអះអាងថាជាសារបៃតងដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញបញ្ជាសម្ងាត់ទៅមេបញ្ជាការកងកម្លាំងប្រដាប់អាវុធឲ្យត្រៀមខ្លួនចាប់លោកញាត់គុកប្រសិនបើលោកវិលត្រឡប់មកចូលស្រុកខ្មែរវិញ នៅក្នុងសារបៃតងសម្ងាត់នោះលោកហ៊ុនសែនក៏បញ្ជាឲ្យកងទ័ពស្រួចចេញប្រតិបត្តិការកំទេចក្រុមណាដែលហ៊ានរារាំងសកម្មភាពចាប់ខ្លួនលោកសំរាស៊ីផងដែរក៏ប៉ុន្តែលោកហ៊ុនសែនបានបដិសេធចំពោះការបង្ហោះសារសម្ងាត់ពីលោកសំរាស៊ីនេះព្រោះលោកអះអាងថាពុំមានការចុះហត្ថលេខានិងត្រារបស់លោកឡើយបាទលោករីវិញូរាយការណ៍ព័ត៌មាននេះ នៅក្នុងការផ្ដោតបទសម្ភាសជូនសារព័ត៌មានក្នុងស្រុកប្រេះញូនៅថ្ងៃទី17មិថុនាលោកហ៊ុនសែនបានហៅលោកសំរងស៊ីថាជាមនុស្សល្ងីល្ងើនិងចូលចិត្តលៀបពណ៌អ្នកដទៃដែលជាដើមហេតុធ្វើឲ្យលោកចេះទៅជាប់គុកបែបនេះលោកហ៊ុនសែនក៏បានបដិសេធចំពោះការបង្ហោះនៅលើទំព័រ Facebook របស់លោកសំរងស៊ីដែលថាលោកបានចេញបញ្ជាសម្ងាត់ឲ្យកងកម្លាំងប្រដាប់អាវុធគ្រប់អង្គភាពនិងទ័ពស្រួចត្រៀមចាប់ខ្លួនលោកសំរងស៊ីទៅពន្ធនាគារនិងត្រៀមកំទេចកម្លាំងក្រុមណាដែលរារាំង សកម្មភាពចាប់ខ្លួនលោកសំរងស៊ីនៅពេលខាងមុខបន្ថែមពីនេះលោកហ៊ុនសែនក៏បញ្ជាក់ថាបទបញ្ជាសម្ងាត់បញ្ជាកងទ័ពនោះគឺពុំមានត្រានឹងការចុះហត្ថលេខារបស់លោកឡើយប៉ុន្តែលោកសរសើរអ្នកសរសេរបទបញ្ជាបែបនេះដែលអាចយល់ពីចិត្តរបស់លោកហើយការបញ្ជាទ័ពគឺត្រូវតែធ្វើរបៀបនេះទោះជាយ៉ាងណាលោកហ៊ុនសែនបញ្ជាក់ថាលោកនឹងប្រើប្រាស់យុទ្ធវិធីបែបនេះប្រសិនបើលោកសំរងស៊ីដែលលោកហៅថាជាអ្នកក្លាហានហ៊ានវ
ក្នុងទំព័រ ដើម្បីចាប់ខ្លួនលោកសមរង្ស៊ីញាត់គុកឲ្យបានមិនត្រូវឲ្យរួចខ្លួនឡើយទោះដោយតម្លៃណាក៏ដោយលោកហ៊ុនសែនបានបញ្ជាសម្ងាត់ទិដ្ឋាប្រសិនបើយន្តហោះណាដឹកលោកសមរង្ស៊ីចូលកម្ពុជាវិញត្រូវឲ្យទៅចុះចតនៅប្រលានយន្តហោះយោធានៅភ្នំពេញតែម្ដងហើយបើចុះនៅខេត្តសៀមរាបនិងខេត្តព្រះសីហនុត្រូវរកទីតាំងណាដែលមិនមែនចំណតរបស់អ្នកដំណើរលើសពីនេះបណ្ដាអង្គភាពនៃកងទ័ពស្រួចត្រូវត្រៀមអន្តរាគមន៍កំទេចកម
ដែលមានការចាប់ខ្លួនជនជាតិខ្មែរនៅក្នុងប្រទេសកម្ពុជាលោកសំរងស៊ីបានចាត់ទុកការបែកធ្លាយបញ្ជាសម្ងាត់របស់លោកហ៊ុនសែននៅពេលនេះថាលោកហ៊ុនសែនកំពុងរៀបចំបង្កសង្គ្រាមនិងសម្លាប់ប្រជាពលរដ្ឋនៅពេលដែលលោកសម្រេចវិលចូលស្រុកវិញហើយនេះគឺជាលេសមួយដើម្បីរំលាយគណៈបកសង្គ្រោះជាតិផងដែរអាស៊ីសេរីមិនអាចសុំការបកស្រាយជុំវិញការបែកធ្លាយបទបញ្ជាសម្ងាត់នេះពីមន្ត្រីនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបានទេនៅថ្ងៃទី15មិថុនាដោយសារលោកមិនបានលើកទូរស័ព្ទ
ក្រុមណាដែលរៀបរៀងក៏តែមន្ត្រីយោធាជើងអាកាសនិងមន្ត្រីក្រសួងមហាផ្ទៃឆ្លើយតបដោយគ្នាថាពួកគេមិនបានទទួលបទបញ្ជាសម្ងាត់នេះឡើយ មេបញ្ជាការកងទ័ពជើងអាកាសលោកសឹងសំណាងអាអង្ការពុំមានគោលការណ៍ណាមួយដែលថ្នាក់លើដាក់បញ្ជាមកទ័ពអាកាសនោះទេចំណែកមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រក៏បញ្ជាថាធ្វើទៅបិទក្រសួងមហាផ្ទៃមិនទទួលបានបញ្ជាសម្ងាត់នេះប៉ុន្តែសមត្ថកិច្ចមានដែកការតឡាការក្នុងដៃរួចហើយនឹងរងចាំដាក់ខ្នោះលោកសំរងស៊ីគ្រប់ពេលវេលាដើម្បីបញ្ជូនទៅតឡាការ ការសម្រេចរបស់លោកហ៊ុនសែនដើម្បីលុបបំរាមនិងបើកផ្លូវឲ្យលោកសំរងស៊ីអាចធ្វើដំណើរតាមយន្តហោះវើចូលស្រុកវិញនេះបន្ទាប់ពីលោកសំរងស៊ីនៅក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីរាត្រីថ្ងៃទី14មិថុនាបញ្ជាក់ថាការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខនឹងមិនអាចធ្វើឡើងដោយសេរីភាពត្រឹមត្រូវនឹងយុត្តិធម៌ឡើយប្រសិនណាលោកហ៊ុនសែននៅតែមិនហ៊ានអនុញ្ញាតឲ្យក្រុមហ៊ុនអាកាសចរដឹកលោ
ចំណែកអ្នកតាមដាននយោបាយយល់ឃើញថាការលេចធ្លាយសារគម្រាមកំហែងចុងក្រោយនេះអាចជាក្តីព្រួយបារម្ភមួយធ្វើឲ្យប៉ះពាល់ដល់ដំណើរការបោះឆ្នោតជាតិឆ្នាំ2018បណ្ឌិតវិទ្យាសាស្ត្រនយោបាយលោកច័ន្ទវិបុលយល់ឃើញចំនួន2ចំណុចថាលោកសំរងស៊ីដែលបង្ហោះបទបញ្ជាសម្ងាត់ដែលថាជារបស់លោកហ៊ុនសែននេះគឺអាចជាការស្វែងរកសម្លេងគាំទ្រនិងអាចដុតកម្ដៅនយោបាយប៉ុន្តែលោកថាប្រសិនបើការបែកធ្លាយបទបញ្ជាសម្ងាត់នោះគ
ហើយគឺជាគ្រោះថ្នាក់មួយនៅពេលបោះឆ្នោតជាតិខាងមុខទី1ត្រូវបង្ហាញអំពីចរិតសហការគ្នាក្នុងនាមជាអ្នកប្រកួតប្រជែងផ្នែកនយោបាយទី2ទៀតមិនគួរបង្ហាញអំពីចរិតជាលក្ខណៈបុគ្គលបែបផ្នែកការនិយមទី3ប្រសិនបើយើងមើលបន្តទៀតគឺ មិនគួរបង្ហាញចរិតក្នុងការបង្កើតការញុះញង់អ្នកវិភាគនយោបាយរូបនេះក៏មិនថានថាការវិវត្តនយោបាយលក្ខណៈបែបក្តៅក្រគប់នេះបានធ្វើឲ្យអារម្មណ៍របស់ប្រជាពលរដ្ឋយល់ថាការវិវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហាក់លែងមានសង្ឃឹមទៅទៀតព្រមទាំងគ្មានសង្ឃឹមលើអ្នកនយោបាយដែរខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញបាទលោកដនីកញ្ញាជាទីមេត្រីសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជា បានដាក់លិខិតទៅគណៈកម្មការទី8នៃរដ្ឋសភាដោយស្នើឲ្យកោះហៅរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈឲ្យចូលទៅបំភ្លឺនៅរដ្ឋសភាឲ្យបានឆាប់ជុំវិញការមិនសម្របសម្រួលដល់កម្មករសម្រាប់ការបោះឆ្នោតជ្រើសរើសកុមសាឃុំសង្កាត់កាលពីថ្ងៃទី4មិថុនាកន្លងទៅ ការលើកឡើងនេះនៅបន្ទាប់ពីសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាបានដាក់លិខិតការពីថ្ងៃទី13ខែមិថុនាទៅប្រធានគណៈកម្មការសុខាភិបាលសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងកិច្ចការនារីអ្នកស្រីកែសវណ្ណរតន៍មានប្រសាសន៍ថាអ្នកស្រីបានទទួលលិខិតនេះហើយហើយនឹងចាត់ចែងតាមនីតិវិធីអ្នកស្រីកែសវណ្ណរតន៍ឲ្យកោះហៅរដ្ឋមន្ត្រីក្រសួងការងារបំភ្លឺនៅរដ្ឋសភាថាប
ទីបួនគឺកម្មករមិនទាន់បើកប្រាក់ឈ្នួលថែមទៀតគឺជាឧបសគ្គមួយក្នុងចំណោមបញ្ហាជាច្រើនទៀតហើយការដែលកម្មករទៅបោះឆ្នោតគឺជាឆន្ទៈនឹងការលះបង់របស់ពួកគេក៏ប៉ុន្តែទន្ទឹមនឹងគ្នានោះក៏មានកម្មករមួយចំនួនខកខាន ពីព្រោះដោយសារតែពីព័ន្ធដប់បំពេញហើយដោយអត់មានឃើញលិខិតអន្តរាគមន៍មកក្រសួងការងារតែពីព្រៃបានធ្វើលិខិតស្នើសុំទៅគណៈកម្មការទី8សុភាក្នុងដើម្បីខាងមុខមានន័យថាបោះឆ្នោតជាតិនៅឆ្នាំ2017នេះសូមកុំឲ្យមានការរអាក់រអួលដោយមិនមានការអន្តរាគមន៍ចឹងទៀតពីព្រោះហ្នឹងជាសារមួយទៅក្រសួងការងារដែរខ្ញុំជួលឃើញថាជារៀងរាល់ដងនៃការបោះឆ្នោតគឺក្រសួងការងារបានចេញសេចក្តីណែនាំជូនដំណឹងដល់សហគ្រាសឲ្យឈប់យ៉ាងតិចក៏មួ
ថាក្នុងករណីពុំមានភ្លើងខៀវពីក្រសួងការងារសម្រាប់ថ្ងៃឈប់ពិសេសកម្មករដែលកំពុងបម្រើការនៅតាមរោងចក្រនិងសហគ្រាសផ្សេងទៀតពុំមានសិទ្ធិពិសេសឈប់សម្រាកបន្ថែមអមនៅថ្ងៃបោះឆ្នោតឡើយប៉ុន្តែសមាគមរដាលនេះបញ្ជាក់ថាពួកគេអាចប្រើប្រាស់ច្បាប់ឈប់សម្រាកប្រចាំឆ្នាំយ៉ាងណាក៏ដោយសហជីពសេរីកម្មករនៅតែរងចាំការឆ្លើយបំភ្លឺពីរដ្ឋមន្ត្រីក្រសួងការងារនៅរដ្ឋសភាចានីងខ្ញុំខែសុណងអាស៊ីស
ក្រោយការណីឃាតកម្មលើលោកបណ្ឌិតកែមលៃភ្លាមៗក្រោយឃាតកម្មបានកើតឡើងក៏មានគណៈកម្មការមួយត្រូវបង្កើតឡើងអ្នកគ្រប់គ្រងមូលនិធិនេះបានត្អូញត្អែរពីការប្រជុំនិងភាពស្មុគស្មាញនេះក្នុងការរៀបចំមូលនិធិការនេះ បាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមមនីរតជុំវិញរឿងរ៉ាវនេះអ្នកទទួលបន្ទុកមូលនិធិកែមលៃដឹងថាមូលនិធិនេះធ្វើឲ្យបាត់បានរៀបចំគម្រោងទៅតាមផែនការមេតាំងពីថ្ងៃលោកកែមលៃត្រូវឃាតករបាញ់ប្រហារហើយក៏ដោយចុះដោយស្ថានភាពនយោបាយដែលប្រែប្រួលមិនទៀងទាត់ធ្វើឲ្យមូលនិធិនេះត្រូវកាប់បាត់ស្រមោលនៅឡើយមិនដល់សព្វថ្ងៃលោកបណ្ឌិតមាសនីអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកទទួលបន្ទុករឿ
ตอนบานเปิดเผยอันยิ่งเพียงมันเป็นเรื่องการปรับปรุงใจตัวเองเกิดมาดอลปีนี้มูลิธิแกมไหลได้เมียนแต่สมาลโลไลนี่คือเมียนลอยดลาประมาณเชียงประมวยปอนดลาขนมไหลปนเนาะเกิดจับปิดท้ายด้วยประดามกุมเนธาเอาเมียนมูลิธิแกมไหลนี่แหละก่อปนตายลอยได้เมียนสลับไหลนี่บานพิธีบรรทออเตอร์กันนักกรรมการเรียบจอมสางสองเจ็ดได้สำหรับนำกอลสับโลบนเดตแกมไหลรู้จะเฮ้ย การปิดท้ายที่ประเมยไคมีเนียคณะกรรมการเรียบจอมแจ็ดได้บานบกกระดูดวัวเฮ้ยนอตรองปาริเบนโนลูกบันเดตแกมเลยแต่มาดองตามกลมรวงแจ็ดได้นี่หนึ่งจับประดามสร้างซองเนอร์จอมไทยบนคู่มือฉน้ำในคิดกรรมใบประหาเลือลูกบันเดตแกมเลยลูกสาวกุศลสมาชิกคณะกรรมการเรียบจอมแจ็ดได้ลำกอลสอบลูกบันเดตแกมเลยอาอ่างการปิดท้ายที่ดอกมิถุนาถาทวีตบัตรมาดอกปีเลยทับิกาเด็กกรุงจำนายทวีแจ็ดได้เหมือนตอนกรุบกรอน ก็ปัจจัยกรมรวงสร้างสองนี่หนึ่งจับประดามใจรูปเรียงเฮ้ยการเรียบจำเพื่อการที่คู่มวยฉน้ำก้อนนั่งปิดที่บาร์การทำแต่ใบอ่อนแล้วแต่ใบยังจับดามจีบบกหรือบกไอ้ไอ้ก่อนท่าบาร์สิบเหล่าช้าอย่างอัดตอนเอกรรมนายคู่นั่งจำดองตามกรมรวงจำหน่ายสำหรับสถาปนาแจ็ดได้นี่คือเตรากาเลยประมาณปีเลียนดอลลาร์สหรัฐอเมริกก็ปัจจัยเจ็ดแสดงโนเปิลเลยคือเมียนลอยนกน้องได้เชี่ยงประมวยปอนดอลลาร์โนเลย ลูกบันเดตมีนี่ยินแอรวบรวมมูลิธิแกมเลยดังท้าเลยสามมูลิธินี่มันตวนตราบานสนาส้มจอมเป็นจีกาตามพระราชบัญญัตินึงกำหนดเตือนดาวสำหรับปฏิบัติการให้ดิมูลิธินี่ก็ปุ่มตวนเรื่องกี้ทวิกาให้เนี่ยกรมโตรลูกบันเดตแกมเลยก็ปุ่มตวนจับอารมณ์ละลายได้
ក្រៅពីនេះក្រុមគ្រូសាលោកបណ្ឌិតកែមលីដឹងថានៅថ្ងៃខួបគម្រប់មួយឆ្នាំនៃការបាញ់ប្រហារលើនាវិភាសង្គមនិងនយោបាយដ៏មានប្រជាប្រិយភាពចាប់ពីថ្ងៃទី9ដល់ថ្ងៃទី16ខែកក្កដាខាងមុខនេះហើយពិធីបុណ្យធំនិងរៀបចំនៅស្រុកកំណើតរបស់លោកក្នុងខេត្តតាកែវទន្ទឹមនឹងនេះក្រុមគ្រូសាលោកបណ្ឌិតកែមលីក៏បានអំពាវនាវចំពោះអ្នកគ្រប់គ្រងលោកបណ្ឌិតចូលរួមពិធីបុណ្យនេះឲ្យបានច្រើនកកកផងខ្ញុំមមនីរតអ
ដោយសារតែរដ្ឋាភិបាលរាជធានីនិងខេត្តសរុបចំនួន4ភ្លាមៗក្នុងពេលតែមួយការផ្លាស់ប្តូរនេះធ្វើឡើងស្របពេលដែលលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នេះបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានបាត់បង់អាសនៈឃុំសង្កាត់ជិត 500 ទៅខាងគណៈបកសង្គ្រោះជាតិ ព្រះរាជក្រឹត្យចុះការពីថ្ងៃទី16ខែមិថុនាហើយបានចែកផ្សាយដោយអគ្គលេខាធិការរាជរដ្ឋាភិបាលលោកសយសុខាកាលពីថ្ងៃទី17ខែមិថុនាម្សិលមិញបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើទៅព្រះមហាក្សត្រតែងតាំងមន្ត្រីបួនរូបឡើងជាអភិបាលរាជធានីភ្នំពេញនិងខេត្តចំនួនមន្ត្រីចាស់ចាស់ចំនួន4រូបដែរក្នុងនោះរួមមានតែងតាំងលោកឃួងស្រេងអភិបាលក្រុងភ្នំពេញចំនួនលោកប៉ាសុជិតវង្ស លោកគួរចម្រើនត្រូវបានតែងតាំងជាអភិបាលខេត្តកំពង់ចាមចំនួនលោកលុនលំថៃនិងតែងតាំងលោកស្រីមិថុនាភូថងជាអភិបាលខេត្តកោះកុងចំនួនលោកប៊ុនលឺតព្រមទាំងតែងតាំងលោកលីលេងជាអភិបាលខេត្តត្បូងឃ្មុំចំនួនលោកប្រាច័ន្ទចំណែកលោកប៉ាសុជិតវង្សលោកលុនលំថៃនិងលោកប្រាច័ន្ទត្រូវបានស្នើឲ្យធ្វើជាទីប្រឹក្សារបស់រដ្ឋាភិបាលខណៈលោកប៊ុនលឺតត្រូវបានផ្ទេរឲ្យទៅបំពេញការងារនៅក្រសួងមហាផ្ទៃ បានលោករនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនទីភ្នាក់ងារព័ត៌មានកម្ពុជាអាកាពេបានរាយការណ៍ដោយសង្ស្របដីរបស់អភិបាលរងរាជធានីភ្នំពេញលោកអៀងអូនីដែលថ្លែងការពីថ្ងៃទី16ខែមិថុនាថាគ្រោងនឹងសាងសង់ស្ពានដែកថ្មីមួយដើម្បីឆ្លងកាត់ទន្លេសាបនិងចាប់ផ្ដើមនៅអំឡុងខែកក្កដាខាងមុខនេះ ស្ពានដែកថ្មីនេះនឹងត្រូវចំណាយពេលប្រមួយខែក្នុងការសាងសង់គឺជាស្ពានបណ្ដោះអាសន្នក្នុងបំណងសម្រួលចរាចរណ៍នៅពេលដែលអាជ្ញាធរបិទចរាចរណ៍នៅលើស្ពានជួយចង្វាចាស់ដើម្បីជួសជុលរយៈពេល2ឆ្នាំប្រភពដដែលឲ្យដឹងថាស្ពាននោះនឹងត្រូវប្រើប្រាស់សម្រាប់ឆ្លងពីតំបន់ជួយចង្វាមកតំបន់ឃ្លាំងព្រៃឥន្ទនៈក្នុងសង្កាត់រិស្សីកែវ ថាវិការដើម្បីសាងសង់ជាការចំណាយទាំងស្រុងរបស់ក្រុមហ៊ុន OCIC ដែលអភិវឌ្ឍទីក្រុងរណបជួយចង្វាលើពីនេះទៀតលោកអៀងអូននេះបញ្ជាក់ថានៅក្រោយពេលស្ពានជួយចង្វាចាស់ឬស្ពានមិត្តភាពកម្ពុជាជប៉ុនស្ថាបនារួចរាល់ស្ពានដែកនេះនឹងត្រូវរុះរើចេញវិញហើយជំនួសដោយស្ពានថ្មខ្សែកាបដែលអាជ្ញាធររាជធានីភ្នំពេញនិងក្រុមហ៊ុន OCIC បាទលោកនាងកញ្ញាជាទីមេត្រីតេតតទៅនឹងព័ត៌មានគ្រោះធម្មជាតិវិញអ្នកពាក់ព័ន្ធជំនាញផ្នែកគ្រប់គ្រងគ្រោះមហន្តរាយនិងផ្នែកអាកាសធាតុនិយាយថាមិនទាន់មានសញ្ញាគ្រោះថ្នាក់ណាមួយនៃគ្រោះមហន្តរាយទូទាំងប្រទេសនៅឡើយទេបើទោះបីជាខេត្តបន្ទាយមានជ័យកំពុងរងការលិចលង់ដោយទឹកជំនន់ទឹកភ្លៀងយ៉ាងណាក្តី បាទលោកប្រាជ្ញារាយការណ៍ព័ត៌មាននេះទូមានការប្រមានថាកម្ពុជាកំពុងរងឥទ្ធិពលពីខ្យល់មូសុងនិរដីខ្សោយនិងច្រឡំសម្ពាធទឹកខ្សោយនិងស្របពេលដែលខេត្តបន្ទាយមានជ័យកំពុងរងការលិចលង់ដោយចំនួនទឹកភ្លៀងនិងជន់ជោចំនួនពីប្រទេសថៃប៉ុន្តែមិនទាន់មានសញ្ញាបញ្ជាក់ណាមួយថាកម្ពុជានឹងរងគ្រោះព្រោះគ្រោះមហន្តរាយឬគ្រោះទឹកជំនន់នៅឡើយទេ ឯនាំពាក្យក្រសួងធនធានទឹកនៅអតូនិយមលោកច័ន្ទយុធាប្រាប់ថាទាំងចំនួនទឹកភ្លៀងនិងចំនួនទឹកទន្លេមេគង្គមិនទាន់ចោទជាបញ្ហានៅឡើយទេប៉ុន្តែលោកថាក៏មានតំបន់មួយចំនួនដែររងផលប៉ះពាល់ព្រោះចំនួនទឹកភ្លៀងដោយឡែកលោកច័ន្ទយុធាបញ្យល់ថាបញ្ហាលិចលង់ខេត្តបន្ទាយមានជ័យព្រោះចំនួនទឹកភ្លៀងព្រោះការរក្សាទឹកក្នុងអាងមិនប្រមងហូរចេញនិងករណីចំនួនទឹកភ្លៀង ពុកសិទ្ធិទេបច្ចុប្បន្នទៅនឹងកម្រិតដែលត្រូវប្រកាសឲ្យមានការប្រុងប្រយ័ត្ននោះគឺនៅឆៃណែនទេបើដល់ពេលនេះចំនួនទន្លេមេគង្គគឺមិនមានអ្វីដែលគួរឲ្យព្រួយបារម្ភទេលោកថាក្នុងអំឡុងខែមិថុនានិងខែកក្កដាខាងមុខមិនមានបញ្ហាទឹកជំនន់ចោទជាបញ្ហាកើតលើប្រទេសកម្ពុជាទេទីភ្នាក់ងារព័ត៌មានកម្ពុជាអាកាពេបានចុះផ្សាយនៅថ្ងៃទី16ខែមិថុនា ដោយដកស្រង់សម្ដីអាជ្ញាធរខេត្តបន្ទាយមានជ័យថាដំណាំស្រូវក្នុងស្រុកអូរជ្រៅនៃខេត្តនេះប្រមាណ400ហិកតាកំពុងរងគ្រោះព្រោះចំនួនទឹកភ្លៀងប្រភពដដែលបានដកស្រង់សម្ដីប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកប៉ាងសុវណ្ណសេតថាចំនួនទឹកភ្លៀងនេះបានធ្លាក់ពីប្រទេសថៃនិងពីអាងអូខៃដុនធ្វើឲ្យជន់លិចកំណាត់ផ្លូវដែកផ្លូវជាតិកាលពីថ្ងៃទី6ខែមិថុនា
ហើយបាត់បន្តហូរធ្លាក់មកពីប៉ែកខាងក្រោមធ្វើឲ្យលិចលង់ដំណាំស្រូវរបស់ប្រជាកសិករអភិបាលរងខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីបានដឹងថា កាលពីប៉ុន្មានថ្ងៃមុនខេត្តបន្ទាយមានជ័យបានរងការលិចលង់ដោយចំនួនទឹកភ្លៀងនិងចំនួនពីប្រទេសថៃប៉ុន្តែនៅពេលនេះអាជ្ញាធរខេត្តបានដោះស្រាយរួចរាល់ហើយដោយបង្ហូរមុខទឹកនិងជីកប្រឡាយបន្ថែមលោកថាចំនួននេះមិនបានធ្វើឲ្យបាត់បង់អាយុជីវិតប្រជាពលរដ្ឋប៉ុន្តែប៉ះពាល់ផលដំណាំប្រជាពលរដ្ឋខ្លះក្រសួងធនធានទឹកនៅអន្តរនិយមបានព្យាករណ៍ថានឹងមានភ្លៀងធ្លាក់រាតប៉ាយតិច នឹងក្នុងក្របខ័ណ្ឌទូទាំងប្រទេសចាប់ពីថ្ងៃទី16ដល់ថ្ងៃទី23ខែមិថុនាឥទ្ធិពលនេះព្រោះកម្ពុជាកំពុងរងឥទ្ធិពលពីខ្យល់មូសុងនៃរដូវក្រោយនិងច្រឡំសម្ពាធទីបក្រោយប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកញឹមវណ្ដាឲ្យដឹងថាលោកមិនទាន់ទទួលព័ត៌មានណាមួយពីសញ្ញានៃគ្រោះថ្នាក់គ្រោះមហន្តរាយនៅឡើយទេបាទលោកនាងកញ្ញាកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេ
ដែលបានបង្កើតឡើងដោយអង្គការសហប្រជាជាតិដែលបានចាត់ទុកថាជាការបំផ្លាញព្រៃលិចទឹកប្រមាណ2000ហិកតាត្រូវឈ្មោះឃុំឃិតជាមួយនឹងអាជ្ញាធរហុំព័ទ្ធយកធ្វើជាកម្មសិទ្ធិដោយប្រើរូបភាពទិញដីពីប្រជាពលរដ្ឋបាទលោករនីនៅបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារជុំវិញព័ត៌មាននេះនៅពេលបន្តិចទៀតនេះ បាទចំណែកនៅឯខេត្តកំពង់ចាមឯនោះវិញប្រជាពលរដ្ឋនៅឃុំពីមប្រធ្នោះស្រុកកោះសត្តិនអះអាងថាកន្លែងលេងល្បែងស៊ីសងមួយកន្លែងនៅក្រោយសាលាបឋមសិក្សាមហាលៀបគឺលេងកាន់តែខ្លាំងជាងមុនទៀតសកម្មភាពនេះធ្វើឲ្យអ្នកភូមិមួយចំនួនកាន់តែបារម្ភថាវាអាចបង្កជារឿងអសន្តិសុខសង្គមផ្សេងៗព្រមទាំងជាគំរូមិនល្អសម្រាប់ក្មេងៗជំនាន់ក្រោយបាទលោកសូតសុពធនារាយការណ៍ព័ត៌មាននេះ ពលរដ្ឋនៅឃុំពីមប្រធ្នោះបញ្ជាក់ថាសកម្មភាពលេងល្បែងស៊ីសងនៅមូលដ្ឋានរបស់ពួកគាត់កាន់តែមានច្រើនជាងមុនការកើនឡើងនេះក្រោយពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់រួចហើយក្រុមអ្នកលេងល្បែងកាន់តែសកម្មជាងមុនថែមទៀតពលរដ្ឋនៅឃុំពីមប្រធ្នោះសូមមិនបញ្ចេញឈ្មោះនិយាយថាការពីមុនពេលបោះឆ្នោតល្បែងស៊ីសងនៅក្នុងភូមិពិសេសនៅក្រោយសាលាបឋមសិក្សាមហាលៀបក្នុងព្រៃឫស្សីមួយកន្លែងគឺគេលេងក្
ក្នុងការបង្ក្រាបអមមានការចាប់ពីក្នុងពួកនៅនឹងតើការលេងរបស់ប្រជាពលរដ្ឋនោះគឺមានការគាំទ្រពីហិងរិទ្ធាមានការគាំទ្រពីមកកិច្ចមកព្រោះថានៅក្នុងភូមិឃុំអាញាធិបតេយ្យគេគ្រប់គ្រងដោយសិនជាគេមិនដឹងថាការលេងល្បែងនឹងពិតនៅល្បែងណាទៀតនឹងធ្វើសមត្ថកិច្ចអីទេល្បែងស៊ីសងនៅមូលដ្ឋានឃុំមួយនេះដូចជាជលមន់ចាក់អប៉ោងបៀចាក់ប្រដាល់នៅតាមរោងកាហ្វេនិងឆ្នោតទន្ទុយលេខជាដើម ប្រភពរដាយដឹងទៀតថាកន្លែងលេងល្បែងនៅក្រោយសាលាបឋមសិក្សាមហាលាភគឺធ្លាប់មានទាំងមន្ត្រីអាជ្ញាធរមួយចំនួនចូលរួមលេងទៀតផងហើយរាល់សេចក្តីរាយការណ៍ទៅថ្នាក់ខេត្តគឺគ្មានប្រសិទ្ធភាពឡើយដោយសារអាចមានមន្ត្រីថ្នាក់ក្រោមផ្ដល់ព័ត៌មានទៅឲ្យក្រុមអ្នកលេងល្បែងទាំងនោះដឹងជាមុនពីព្រោះសមត្ថកិច្ចអាចទទួលបានលៀបសការៈពីអ្នកបើកល្បែងទាំងនោះអាស៊ីសេរីមិនអាចចាត់តាំងអធិការស្រុកកោះសុទិនលោកប្រេងហ៊
ក្រុមហ៊ុនបានបង្ខំឲ្យអាជ្ញាធរដឹងឡើយលោកថែមទាំងបដិសេធថាគ្មានសមត្ថកិច្ចណាម្នាក់ពាក់ព័ន្ធឬនៅពីក្រោយខ្នងក្រុមជនល្មើសទេគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលគឺមានប្រាំបួនចំណុចដោយជាទប់ស្កាត់មិនឲ្យមានការជួញដូរការចែកចាយឬការប្រើប្រាស់គ្រឿងញៀន គ្មានចោរកម្មគ្មានឆក់ប្លន់គ្មានក្មេងទំនើងហើយលោកបំបត្តិលបែងស៊ីសងនិងបកល្មើសគ្រប់ប្រភេទព្រមទាំងគ្មានការជួញដូរស្ត្រីឬកុមារគ្មានអំពើហិង្សានិងគ្មានគ្រោះថ្នាក់ចរាចរណ៍ជាដើមយ៉ាងនេះក្តីពលរដ្ឋមើលឃើញថាបកល្មើសលបែងស៊ីសងនៅតែកើតមានឡើងហើយបង្កឲ្យមានភាពអសន្តិសុខសង្គមដោយជាលួចឆក់ប្លន់ជាដើមគឺបង្ហាញថាអាជ្ញាធរបរាជ័យក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាល មន្ត្រីអង្គការសមាគមអាត់ហុកខេតកំពង់ចាមលោកមានព្រំមនីមានប្រសាសន៍ថាករណីបង្ក្រាបលបែងស៊ីសងគ្មានប្រសិទ្ធភាពគឺបណ្តាលឲ្យប៉ះពាល់ដល់សង្គមទាំងមូលម្យ៉ាងបង្ហាញថាការអនុវត្តច្បាប់មានភាពទន់ខ្សោយនិងអាចពាក់ព័ន្ធអំពើពុករលួយផង ការបង្ក្រាបនេះអត់ប្រសិទ្ធភាពទេដោយសារអីដោយសារមានការបដិសេធដោយនិងអ្នកបើកលបាយនេះហាក់បីដូចជាមានបន្ថែមផ្លាំងរឹងមាំយ៉ាងហ្នឹងហើយដែលយើងគិតថាអាជ្ញាធរគាត់ចាំធ្វើយល់ល្អមើលមិនមែនធ្វើឲ្យបានសង្គមមួយរួមនៅមានភាពថ្លៃថ្នូរនិងសុខដុមរមនាទាំងអស់គ្នាលោកយល់ថាប្រសិនបើកិច្ចការបង្ក្រាបភាពអសកម្មទាំងនេះនៅតែគ្មានប្រសិទ្ធភាពទេពលរដ្ឋកាន់តែបាត់បង់ជំនឿជឿជាក់លើអាជ្ញាធរជាក់ជាម
លោកថាដើម្បីឲ្យការងារមានប្រសិទ្ធភាពអាជ្ញាធរត្រូវអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវហើយត្រូវចាប់ខ្លួនមេខ្លងឬអ្នកបើកល្បែងស៊ីសងទាំងនោះព្រមទាំងសិស្សបង្កេតរោគអ្នកនៅពីក្រោយខ្នងពួកគេដើម្បីផ្តន្ទាទោសតាមច្បាប់ខ្ញុំបាទសោតសុខប្រាថ្នាស៊ីសេរីពីខេត្តកំពង់ចាម នារ៉ូស៊ីផ្លឹកភេទម្នាក់ដែលបានចោទសន្តិសុខខណ្ឌដូនពេញថាបានវាយខ្នងបំណងសម្លាប់គាត់កាលពីយប់ថ្ងៃទី9ខែមេសានឹងទៅតុលាការក្រុងព្រំពេញជាលើកទី2ដើម្បីជំរុញឲ្យមន្ត្រីតុលាការមានចំណាត់ការលើពាក្យបណ្ដឹងដែលអ្នកស្រីបានប្តឹងកាលពីថ្ងៃទី12ខែឧសភាមន្ត្រីសង្គមស៊ីវិលនិងពិនិត្យមើលលទ្ធភាពក្នុងការផ្ដល់មេធាវីការពារក្តីប្រសិនបើស្ត្រីរងគ្រោះសារសូមសេវាផ្នែកច្បាប់នោះបាទលោកវ៉ាន់វ៉ាន់
ជាមួយនឹងសមាជិកបណ្ដាញស្ត្រីរូបរួមគ្នាអ្នកស្រីយេសំអូនបានទៅជំរុញតុលាការម្ដងរួចមកហើយការពីថ្ងៃទី 23 អ្នកស្រីយេសំអូនប្រាប់ថាក្រឡាបញ្ជីកាន់សំណុំរឿងឈ្មោះយុនសាវិនបានប្រាប់អ្នកស្រីឲ្យត្រឡប់ទៅផ្ទះវិញហើយនៅក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់រួចតុលាការនឹងកោះហៅអ្នកស្រីសមាជិកបណ្ដាញស្ត្រីរូបរួមរូបនេះមានគម្រោងទៅជំរុញតុលាការម្ដងទៀតនៅខែកក្កដា ตถาจําปัสโนทให้ก่อนก็หาวจังตถาซุมตูบ้องอดตามก็หาวได้แต่จําบ่ตอดให้ខ្ញុំនឹងក៏ហៅតែខ្ញុំអត់ឃើញគេហៅហ่าມັນរាល់តោះខ្ញុំទៅអត់ដែរណាហៅខ្ញុំវិញខ្ញុំទៅបខំគេហ្មងມັນឥឡូវខ្ញុំពុកវល់ដែរហ្នឹងណាចាំដល់ខែ 7ហើយជឿតែគេក៏ហៅដែរខ្ញុំអត់ជឿចូលរឿងដែរខ្ញុំដើរមក 6 1 អត់ដែរណាក៏ហៅខ្ញុំហ្មងតោះខ្ញុំទៅទឿនគេតែខ្ញុំដឹកសាក់ស្អីឲ្យគេទៀតអ្នកស្រីយេសំអូនបានអះអាងថាកាលពីយុគថ្ងៃទី 9 ខែមេសាក្រុមសន្តិសុខខណ្ឌដូនពេញ បានដេញចាប់ក្រុមស្ត្រីរកស៊ីផ្លូវភេទនៅម្ដុំទន្លេសាបជិតវត្តភ្នំអ្នកស្រីនិងស្ត្រីរកស៊ីផ្លូវភេទម្នាក់ទៀតត្រូវកងសន្តិសុខខណ្ឌចាប់ឡើងឡានសម្រាប់ជាប់ខណ្ឌហើយបានដឹកទៅដល់ទីងងឹតត្រង់បន្ទប់ទឹកនៅម្ដុំរូបសំណាក់លោកយាយពេញនៅវត្តភ្នំហើយព្រួតវាយអ្នកស្រីនិងស្រីគំរាមសម្លាប់ដោយសារហ៊ានចេញមុខអន្តរាគមន៍ជួយស្ត្រីរកស៊ីផ្លូវភេទជាច្រើនលើកច្រើនសារ នៅមុនពេលប្តឹងទៅតុលាការអ្នកស្រីយេសំអូនប្រាប់ថាបានរកអន្តរាគមន៍ពីសមត្ថកិច្ចនៅប៉ុស្តិ៍វត្តភ្នំជាច្រើនដងប៉ុន្តែប៉ូលីសបានជំរុញឲ្យអ្នកស្រីទៅជួបជជែកជាមួយសន្តិសុខខណ្ឌនៅសាលាខណ្ឌដូនពេញប៉ុន្តែអ្នកស្រីមិនហ៊ានទៅជួបសន្តិសុខខណ្ឌនោះទេហើយក៏មិនហ៊ានរស់នៅបន្ទប់ជួលនៅភ្នំពេញទៀតដែរក្រោយពេលដែលអ្នកស្រីបានចាក់ចេញពីមន្ទីរពេទ្យកាលម៉ែតកាលពីថ្ងៃទី 11 ខែមេសា ចាប់តាំងពីមានការប្តឹងមេសន្តិសុខខណ្ឌដូនពេញមកស្ត្រីរងគ្រោះរូបនេះប្រាប់ថាមិនហ៊ានដើរឆ្ងាយពីកន្លែងលាក់ខ្លួននោះទេព្រោះនៅពេលដែលជិះតាមផ្លូវម្ដងម្ដងអ្នកស្រីក៏សម្គាល់ឃើញថាតែងតែមានរថយន្តតាមគៀនិងដួលម៉ូតូជាញឹកញាប់បន្ទាប់ពីបានដាក់ពាក្យប្តឹងនៅតុលាការក្រុងភ្នំពេញអ្នកស្រីយេសំអូនបានពឹងពាក់សេវាផ្នែកច្បាប់នៅអង្គការសិទ្ធិមនុស្សលីកាដូ ប្រធានផ្នែកអង្គការនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ថាខាងអង្គការធ្លាប់បានជួយប្រឹក្សាផ្នែកច្បាប់បានខ្លះហើយនៅពេលពាក្យបណ្ដឹងដំណើរការលោកអំសំអាតថាអង្គការលីកាដូនឹងពិនិត្យមើលបន្ថែមដើម្បីជួយផ្ដល់សេវាផ្នែកច្បាប់បន្ថែមទៀតពីមុនមកនេះគឺយើងបានជួយគាត់ខ្លះហើយគាត់ថាយោបល់ផ្នែកស្បែកច្បាប់ហើយនឹងការពាក្យបណ្ដឹងរបស់គាត់ទៅធ្វើយ៉ាងម៉េចហ្នឹងណាអានេះយើងថាទៅតាមទៅច្បាប់ ដើម្បីមានសុវត្ថិភាពឡើងវិញអ្នកស្រីយេសំអូនយល់ថាមានតែការដាក់ទោសទណ្ឌតាមផ្លូវច្បាប់លើអ្នកដែលបានវាយអ្នកស្រីតែប៉ុណ្ណោះអ្នកស្រីយេសំអូនមិនរំពឹងថាតុលាការចាត់ការលើបណ្ដឹងរបស់អ្នកស្រីនោះទេប៉ុន្តែទោះជាយ៉ាងណាអ្នកស្រីប្រាជ្ញាជំរុញឲ្យតុលាការមានចំណាត់ការលើបណ្ដឹងអ្នកស្រីឲ្យខាងតែបានខ្ញុំបានបណ្ឌិតអាស៊ីសេរីភ្នំពេញ បាទលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅខ្ញុំបាទសេកបណ្ឌិតពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សាយផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះ បាទនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្ដីរាយការណ៍ផ្សាយមួយចំនួនស្ដីអំពី ដីព្រៃលិចទឹកប្រមាណ 2000 ហិកតានៅខេត្តកំពង់ឆ្នាំងប្រឈមនឹងការឈូសបំផ្លាញកសិករដំណាំម្រេចនៅខេត្តរតនគិរីបារម្ភពីដំណ័យម្រេចបន្តធ្លាក់ថ្លៃអតីតយុទ្ធិនពីការក្នុងចម្បាំងការពីរដ្ឋាភិបាលលោកហ៊ុនសែនស្វែងរកកិច្ចអន្តរាគមន៍ឬបាត់បង់ប្រាក់ខែនិងឈ្មោះពីក្រសួងការពារជាតិជិត 30 ឆ្នាំមកហើយក្រោយធ្លាក់ខ្លួនពីការភ្នែកទាំងគូ
ភ្ញៀវទេសចរបារម្ភខ្លាចបរិស្ថានឆ្នេរកោះតូចសង្កាត់កោះរុងត្រូវបំផ្លាញដោយសារសំណង់រឿងមួយសង់ជាប់ឆ្នេរនិងក្នុងទឹកសមុទ្រហើយនៅចុងក្រោយនៃកម្មវិធីផ្សាយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្តទៅទៀតដោយមេត្រី ដីរាជការពិស្ដាបាទលោកនាងកញ្ញាជាទីមេត្រីអ្នកភូមិនៃឃុំស្វាយជ្រុំស្រុកលាភីខេត្តកំពង់ឆ្នាំងបារម្ភខ្លាចដីប្រៃលិចទឹកប្រមាណ 2000 ហិកតាត្រូវឈ្មោះឃុំឃិតជាមួយនឹងអាជ្ញាធរហុំព័ទ្ធយកធ្វើជាកម្មសិទ្ធិដោយប្រើរូបភាពទិញដីពីប្រជាពលរដ្ឋ ដីដែលទិញពីប្រជាពលរដ្ឋស្ថិតនៅជាប់តំបន់ដីព្រៃលិចទឹកដែលជាចំណុចត្រីពងកូនបានលោកជិនជេថារាយការណ៍ព័ត៌មាននេះរយៈពេល3ឆ្នាំហើយដែលដីព្រៃលិចទឹកស្ថិតនៅជាប់ភូមិមួយចំនួននៃឃុំស្វាយជ្រុំរងការការបំផ្លាញបច្ចុប្បន្នមានគ្រឿងចាក់3គ្រឿងកំពុងដាក់ប្រចាំការឈូឆាយព្រៃលិចទឹកនៅភូមិស្វាយជែកដែលពលរដ្ឋខ្លះអះអាងថាជាគ្រឿងចាក់របស់លោកអុកញ៉ាសុកប៊ុនគ្រូអភិវឌ្ឍន៍តំបន់ផលិតស្រូវ
bằng có tình đây nó mệt bao quạt quan này thế thấy bị cúm cái đẹp sai giờ bị quan này tai nè cái mong thứ sẽ tiền thế ấy nó cần thì ở toàn thứ ấy lại đi តើតោងបញ្ហានេះដែរប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងលោកងិនហ៊ុនថាលោកបានចោះពិនិត្យទីតាំងដីដែលកំពុងមានបញ្ហានោះឃើញថាមិនបានប៉ះពាល់ដល់ដីព្រៃលិចទឹកនៅតំបន់បឹងបួនមុំនោះទេលោកថាក្រុមហ៊ុនតែងតែដីស្រែដែលកសិករធ្លាប់ធ្វើស្រូវបណ្ដឹងទឹកបានប្រហែល800រយទៅ900រយហិកតាហើយក្រុមហ៊ុនមិនបានហុំព័ទ្ធរបងឬឈូសដល់ដីព្រៃលិចទឹកឡើយ ទោះជាយ៉ាងណាលោកងិនហ៊ុនស្នើឲ្យក្រុមហ៊ុនសូមច្បាប់ពីអាជ្ញាធរភូមិឃុំរហូតដល់ខេត្តនិងមន្ត្រីជំនាញជលផលដើម្បីធានាដល់ការអភិវឌ្ឍឬឈូសឆាយទៅមិនប៉ះពាល់ដល់ដីព្រៃលិចទឹកនាថ្ងៃអនាគត មន្ត្រីអង្គការក្រៅរដ្ឋាភិបាលធ្វើការលើវិស័យជលផលឲ្យដឹងថាផ្ទៃដីព្រៃលិចទឹកដែលការពារដោយអនុក្រឹត្យក្នុងខេត្តជាប់បឹងទន្លេសាបទាំង6របស់កម្ពុជា នៅតែរងការឈូសឆាយនិងការបំផ្លាញប៉ុន្តែសកម្មភាពការបំផ្លាញនៅដើមឆ្នាំ2017នេះមិនសូវអាក្រក់ដោយកាលពីឆ្នាំ2015និងឆ្នាំ2016ទេពលរដ្ឋអ្នកមានលុយនិងមានអំណាចបានឆ្លៀតកាប់រុករានដីព្រៃនោះដើម្បីធ្វើស្រែប្រាំងឬដាំដំណាំ មន្ត្រីសម្របសម្រួលសហគមន៍ជុំវិញបឹងទន្លេសាបរបស់អង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលអ្នកស្រីនូសរឹមមានប្រសាសន៍ថាព្រៃលិចទឹកគឺជាជំរកត្រីពងកូនកន្លែងត្រីរកចំណីរនាំងការពារខ្យល់ព្យុះនិងការពារទឹកហូរច្រោះហើយវាក៏ជាប្រភពអុសដុតនិងឱសថបុរាណដែរ ដូច្នេះពលរដ្ឋនិងអាជ្ញាធរត្រូវបង្កើនកិច្ចការពារនៅសម្បត្តិធម្មជាតិដែលនៅសេសសល់នេះ
ពីអត់មានព្រួយស្រាវដោយតែឆ្នាំ2015និង2016ទេហើយដូចខ្ញុំបានជម្រាបចឹងខ្លាចាយើងអត់អាចស្ដាប់ព័ត៌មានបានណាបើស្ប៉ុន្តែបើសិនជាមានករណីចាប់បំផ្លាញឬក៏ភ្លើងឆេះព្រៃយើងឃើញថាមានព័ត៌មានមកព្រោះយើងមានគណៈកម្មការនៅតាមតំបន់របស់យើងនិងតាមឃុំតាមស្រុកនៅជុំវិញបឹងទន្លេសាបទាំង6ខេត្តហ្នឹងអ្នកភូមិនិងអាជ្ញាធរឃុំស្វាយជ្រោមឲ្យដឹងថាផ្ទៃដីព្រៃលិចទឹកនៅទូទាំងឃុំមានជាង2000ហិកតា ប៉ុន្តែផ្ទៃដីនេះត្រូវភ្លើងឆេះហើយអ្នកមានលុយនិងពលរដ្ឋខ្លះបានឆ្លៀតហុំព័ទ្ធធ្វើជាកម្មសិទ្ធិជាបន្តបន្ទាប់កាលពីថ្ងៃទី26ខែសីហាឆ្នាំ2011រាជរដ្ឋាភិបាលបានចេញអនុក្រឹត្យកំណត់ដែនព្រៃលិចទឹកជាង6សែនហិកតាស្ថិតនៅក្នុងខេត្តទាំង6ជុំវិញបឹងទន្លេសាបរួមមានខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងបន្ទាយមានជ័យសៀមរាបនិងខេត្តកំពង់ធំ ប៉ុន្តែផ្ទៃដីដែលការពារដោយអនុក្រឹត្យនេះត្រូវបានមន្ត្រីអង្គការក្រៅរដ្ឋាភិបាលអះអាងថាមានការបាត់បង់ច្រើនបើចោះធ្វើបច្ចុប្បន្នភាពឡើងវិញខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង បាទទីផ្សារលក់ចេញក្របម្រេចបានធ្លាក់ឆៃទៅកណៈកសិករនៅខេត្តរតនគិរីបាននាំគ្នាដាំម្រេចកាន់តែច្រើនឡើងកសិករដាំម្រេចបារម្ភថាប្រសិនបើតម្លៃលក់ចេញក្របម្រេចចុះជាងនេះបន្តទៀតនោះកសិករដាំម្រេចនឹងប្រឈមនឹងការខាតបង់ប្រាក់សម្រាប់មុខរបរកសិកម្មមួយនេះបាទសូមស្ដាប់សេចក្ដីរាយការណ៍របស់លោករដ្ឋាភិបាលអំពីរឿងនេះកសិករដាំម្រេចនៅខេត្តរតនគិរី អំពាវនាវសូមឲ្យអាជ្ញាធរពាក់ព័ន្ធជាពិសេសរាជរដ្ឋាភិបាលជួយធ្វើយ៉ាងណាឲ្យតម្លៃប្រមូលទិញគ្រាប់ម្រេចពីកសិករមានទីផ្សារសមរម្យទើបកសិករមានលទ្ធភាពពង្រឹងការដាំម្រេចពង្រីជីវភាពគ្រួសារបានរីកចម្រើនតម្លៃទីផ្សារលក់ចេញគ្រាប់ម្រេចបច្ចុប្បន្នឈ្មួញប្រមូលទិញពីកសិករក្នុង1គីឡូក្រាមជាង 14,000រៀលគឺជាង3ដុល្លារអាមេរិកជាតម្លៃទាបបើប្រៀបធៀបឆ្នាំ2006គ្រាប់ម្រេចមានតម្លៃទីផ្សារជាង 32,000រៀល ឬជាង 8ដុល្លារអាមេរិក កសិករដាំម្រេចនៅក្រុងបានលុងលោកនួនកំស្រីត្អូនត្អែថាកសិករដាំម្រេចកំពុងប្រឈមទៅនឹងខ្សែធនដែលសារតែគ្រាប់លេខធ្លាក់ថ្លៃដល់កម្រិតមិនអាចរកប្រាក់ចំណេញពីការលក់គ្រាប់ម្រេចបានលោកក៏សម្គាល់ថាថ្លៃឈ្នួលកម្មករួមទាំងការថែទាំបូមទឹកដាក់ជីបំប៉នក្នុងតម្រូវការស្នាមការពីសត្វល្អិតស្ថិតក្នុងកម្រិតខ្ពស់ព្រោះដំណាំនេះត្រូវចំណាយដើមទុនច្រើនទើបអាចប្រមូលផលបានហេតុនេះប្រសិនគ្រាប់ម្រេចធ្លាក់ថ្លៃជាងនេះទ
ជួយអត់ស្មារតីនៃការប្រាក់តម្លៃពលកម្មក៏ថ្លៃហើយនឹងតម្លៃជីកម្លៃណាំអីក៏បែបយ៉ាងហ្នឹងវាជាទៀតទៅវាទូទាត់ទាំងរយៈពេលហើយនឹងទូទាត់ជាមួយលុយហ្នឹងវាតម្លៃហ្នឹងវាអត់ស្មារតីអត្រាការប្រាក់ធនាគារគាត់ស្រដៀងគ្នានេះដែរកសិករដាំម្រេចមួយរូបទៀតគឺលោកហាក់ឆៃហុកចាត់ទុកការធ្លាក់ថ្លៃលក់ចេញក្រុមម្រេចបច្ចុប្បន្នគឺជាទុកព្រួយរបស់អ្នកដាំម្រេចជាពិសេសអ្នកដាំម្រេចលក្ខណៈគ្រួសារដែល
រោគទីផ្សារទិញគ្រាប់មរិចឲ្យមានតម្លៃសមស្របដូចឆ្នាំ2016ទើបកសិករមានសង្ឃឹមប្រកបរបរដាំមរិចបានតទៅទៀត មកវិញថាដែរក៏ហុយជាយើងផ្សាយអាចកោបាយជីធម្មជាតិចុះកាន់តែច្រើនទៀតតែពេញថានៅទីទីមកពីខាងមុខដែរថាក្រុមហ៊ុនក្រុមអង្គការភីនឹងចំណេញធ្វើដូចជាមិនចំណេញទេមុនឆ្នាំ2008នៅខែរតនគិរីចំការមរិចមានប្រមាណជាង10ហិកតាដែលកសិករបានដាំក៏ប៉ុន្តែដំណាំនេះបានរីកចម្រើនជាបន្តបន្ទាប់រហូតបច្ចុប្បន្នដែលទួលលេខរបស់មន្ត្រីកសិកម្មខេត្តរតនគិរីឲ្យដឹងថាផ្ទៃដីដាំមរិចបានកើនឡើងរហូត ជាង9,000ហិកតាដែលកសិករបានដាំនិងកំពុងទទួលផលប្រមាណជាង2,000តោនក្នុងមួយឆ្នាំមួយឆ្នាំតែទិន្នន័យមរិចក្លាក់ថ្លៃនេះអាជីវករប្រមូលទិញកសិផលនៅក្រុងបានលុងខេត្តរតនគិរីលោកភិនដារ៉ាយដឹងថាមរិចដែលកសិករផលិតបានច្រើននាំចេញទៅប្រទេសវៀតណាមឬប្រទេសថៃក៏ប៉ុន្តែបច្ចុប្បន្នដោយសារគ្រាប់មរិចកាន់តែធ្លាក់ថ្លៃក្រុមអាជីវករក្នុងស្រុកបន្ថយឬឈប់ប្រមូលទិញដូចមុននៅសល់តែក្រុមឈ្មោះវៀតណាមមកតាក់ទងទិញផ្ទាល់
ទៅនឹងកង្វះទុនដើម្បីថែរក្សាឬពង្រីកដំណាំនេះបន្ថែមទៅឆ្នាំក្រោយ ក្នុង
ដំណឹងរបស់នសោបៃរាជាងអីហ្នឹងគឺអត់មានអ្នកមកទិញហ្នឹងថាយើងធ្លាក់អញ្ចឹងទៅមានអ្នកមកថយគេទិញទុកពេញអីចឹងឥឡូវមានទាំងថាយ៉ាងម៉េចដែរបងទី1យើងឃើញថាប្រហែលជាដើមទុនវាធំពេកហើយទី2ទៀតគេពិបាកលក់ចេញដែររបាយការណ៍របស់អគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបង្ហាញថាទីដីដាំរិចនៅទូទាំងប្រទេសកើនឡើងពីជាង 1,400 ហិកតានៅឆ្នាំ 2012និងផ្ដល់ទិន្នផលជាង 10 ដុល្លារក្នុង1 គីឡូក្រាមដោយសារតែកសិករខេត្តកំពតដាំតាមស្តង់ដារទីផ្សារសហគមន៍អឺរ៉ុបទោះជាយ៉ាងណាក៏ដោយប្រធានមន្ត្រីកសិកម្មខេត្តរតនគិរីលោកសោយសុណាថ្លែងថាមន្ត្រីជំនាញត្រៀមលក្ខណៈរួចហើយដើម្បីចលនាកសិករដាំម្រេចនៅខេត្តរតនគិរីនាំគ្នាចងក្រងជាសមាគមដាំម្រេចដើម្បីសិក្សាត្រឹមត្រូវការទីផ្សារដែលតាក់ទិនទៅនឹងបរិមាណនិងគុណភាពគ្រាប់ម្រេចដើម្បីស្វែងរកទីផ្សារនៅសហគមន៍អឺរ៉ុបសហរដ្ឋអាមេ
ជាងបីបឺនពីពាន់រៀលឬជាងប្រាំបីពាន់ដុល្លារអាមេរិកប៉ុន្តែអាចរកទីផ្សារនៅប្រទេសធំៗលើពិភពលោកដោយមិនចាំបាច់ពឹងផ្អែកទៅលើទីផ្សារប្រទេសវៀតណាមឬថៃ ដំណឹងដំរីច្រានមានស្រុកអូយ៉ាដាវបកកៅអ៊ូជុំក្រុងបានលុងចំការម្រេចមហិតាកសិករត្រូវចំណាយប្រាក់ប្រមាណ3ទៅ4ម៉ឺនដុល្លារទៅលើពូជឈើចលុងឈ្នួលកម្មកជីស្នាមសម្រាប់សត្វអឹតនិងឧបករណ៍បន្ទាប់បន្សំផ្សេងទៀតខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី តែតាយុធិនពីការមករូបប្រាប់ថាលោកបានបាត់បង់ប្រាក់ខែនិងឈ្មោះពីក្រសួងការពារជាតិចិត្ត30ឆ្នាំមកហើយក្រោយធ្លាក់ខ្លួនពីការផ្នែកទាំងគូក្នុងចម្បាំងការពាររដ្ឋាភិបាលរបស់លោកហ៊ុនសែនជនពីការរូបនេះស្នើឲ្យមានកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីខ្លួនអាចបើកប្រាក់ខែដែលបាត់នោះដើម្បីយកមកចិញ្ចឹមជីវិតឬសងលំនៅឋានដើម្បីអាចបន្តជីវិតរបស់ខ្លួននៅលើផ្លូវអន្តការដ៏វែងឆ្ងាយទ
ទាំងអ្នកពីការទាំងអ្នកមិនពីការមួយចំនួនដែលបានរួចផុតពីសង្គ្រាមទទួលបានប្រាក់ខែនិងការឧបត្ថម្ភផ្នែកសង្គមកិច្ចពីរដ្ឋាភិបាលក្តីប៉ុន្តែដិតយុធិនពីការផ្នែកទាំងគូម្នាក់ព្រោះការពីរដ្ឋាភិបាលរបស់លោកហ៊ុនសែនត្អូញត្អែរថាលោកបានបាត់ឈ្មោះពីក្រសួងការពារជាតិនិងមិនបានទទួលប្រាក់ខែរបស់ខ្លួនចាប់តាំងពីឆ្នាំ1994មកទល់ពេលនេះ ស្ថិតក្នុងសម្លៀកបំពាក់ពណ៌ផ្ទៃមេឃជាអ្នកបម្រើការងារផ្នែកសម្រួលសរសៃឬហៅថាម៉ាសាឲ្យហាងសម្រួលសរសៃមួយកន្លែងនៃរាជធានីភ្នំពេញបុរសសម្បុរខ្មៅស្រអែមសរុយយ៉ាងគីដីរូបនេះមានឈ្មោះថាកឹមយ៉ានលោកទទួលបានប្រាក់កម្រៃ200នេះពី100ដុល្លារទៅ150ដុល្លារក្នុងមួយខែដើម្បីផ្គត់ផ្គង់ការចំណាយក្នុងការចិញ្ចឹមប្រពន្ធនិងកូន លោកកឹមយ៉ានមានអាយុ49ឆ្នាំបានចាប់របរនេះចាប់តាំងពីឆ្នាំ1998មកម្លេះគឺបន្ទាប់ពីបាត់បង់ការងារនិងឈ្មោះពីក្រសួងការពារជាតិអតីតយុធិនពីការរូបនេះរំលឹកប្រវត្តិថាលោកបានចូលបម្រើទ័ពនៃរដ្ឋាភិបាលរបស់លោកហ៊ុនសែនកាលពីឆ្នាំ1996ផ្នែកវិទ្យុតេតងថ្មើរជើងនៅខេត្តបន្ទាយមានជ័យ លោកថានៅសម័យនោះលោកគ្មានអត្តលេខនិងបានទីហ៊ានទេព្រោះនៅពេលនោះគឺចូលធ្វើទីហ៊ានភ្លាមក៏ចេញច្បាំងតែម្ដងនៅឆ្នាំ1998ខែមេសាក្រុមលោកចេញច្បាំងនៅសមរភូមិស្វាយជែកខេត្តបន្ទាយមានជ័យក្នុងសមរភូមិនេះហើយជាពេលដែលលោកត្រូវពិការភ្នែកទាំងសងខាងឡើងវាយយ៉ាងទៅខ្ញុំមានបីនាក់អ្នកកម្មជួយតេតងណាដល់ពេលបាញ់ប្រើគឺខ្ញុំតេអូគឺនៅខ្ញុំនៅមុខគេ ហើយដល់យើងពួកបារាឃើញខ្ញុំពួកបាញ់ដំណងរត់តែខ្ញុំបែរនៅពេញមុខនេះកុំបែរនេះបែរនៅទាំងអស់ក៏នំម៉ាំងងឹតឈឹងមកក្រោយពេលត្រូវរបួសលោកត្រូវបានបញ្ជូនទៅសង្គ្រោះនៅបន្ទាយបុស្បើស្រុកស្វាយជែកខេត្តបន្ទាយមានជ័យ
ដែលមានចំនួនជាង 3000 នាក់ដែលបានចូលរួមក្នុងការសង្គ្រោះនិងចំក្រោយត្រូវបញ្ជូនសង្គ្រោះតាមជើងយន្តហោះមកសង្គ្រោះបន្តនៅមន្ទីរពេទ្យព្រះគិតតុមីលីឬហៅថាពេទ្យទីហានក្រុងភ្នំពេញប៉ុន្តែជាអកុសល ភ្នែកទាំងពីររបស់លោកមិនអាចមើលឃើញអ្វីទាំងអស់ចាប់តាំងពីពេលនោះមកពេទ្យបាត់ដំបងបានមួយយប់ក៏ឡើងជាបញ្ជូនឡើងលើយន្តហោះមកពេទ្យមួយចិត្តបួនហៅពេទ្យធំកំហែងមកនឹងក្នុងក្តីភ្នែកងងឹតអត់ឃើញអ្វីសោះហើយមកតែម្នាក់ឯងទៀតអត់មានបងប្អូននោះទេមានអារម្មណ៍គឺថប់ក្នុងចិត្តគ្រប់មើលឃើញដោយចិត្តអន្ទះសាចង់ឃើញភាពស្រស់ស្អាតនៃដែនដីសុវណ្ណភូមិ លោកកំយ៉ានសម្រាប់ទៅព្យាបាលនៅឯខាងជាទឹកដីប្រទេសថៃចុះប្រំដែនកម្ពុជាក្នុងអំឡុងឆ្នាំ1៩៩០ប៉ុន្តែភ្នែករបស់លោកនៅតែមិនអាចមើលឃើញឡើងវិញដដែលលោកថាពេលលោកវិលជុលកម្ពុជាវិញក្រុមទាហានបានប្រឆាំងរដ្ឋាភិបាលមិនអនុញ្ញាតឲ្យលោកជុលស្រុកទេដែលជំរុញឲ្យលោកសម្រេចចិត្តទៅរស់នៅក្នុងជំរំសាយធូរអស់រយៈពេល3ឆ្នាំទើបអាចវិលជុលស្រុកវិញបានអតីតយុទ្ធិនពីការរូបនេះនិយាយដោយសម្លេងមួយមួយថា នៅឆ្នាំ1906លោកបានសួរព័ត៌មានពីកន្លែងបើកប្រាក់ខែនៃយោធាខេត្តបន្ទាយមានជ័យអ្នកកាន់ឯកសារប្រាប់ថាឯកសាររបស់លោកបានបាត់ដែលតម្រូវឲ្យលោកត្រូវធ្វើឯកសារជាថ្មីប៉ុន្តែលោកថាបើទោះជាលោកបានបំពេញឯកសារតាមតម្រូវការក្តីក៏លោកនៅតែមិនអាចបើកប្រាក់ខែរបស់ខ្លួនបានដដែលលោកថាលោកតែងតែព្យាយាមទៅសាកសួរនៅកន្លែងបើកប្រាក់ខែយ៉ាងហោចណាស់មួយឆ្នាំម្ដងដោយសាររងចាំជាច្រើនឆ្នាំមិនទទួលបានប្រាក់ខែ រហូតដល់ឆ្នាំ1906លោកក៏សម្រេចចិត្តចាក់ចេញពីខេត្តបន្ទាយមានជ័យទៅរស់នៅក្នុងខេត្តបាត់ដំបងហើយក៏មិនបានទៅសួរនាំពីរឿងប្រាក់ខែទៀតដែរតាំងពីធ្វើមកពីឆ្នាំមកឆ្នាំពីរឆ្នាំយ៉ាងនេះទៅសួរគេថាអត់ចាំធ្លាក់មកទេប្រាក់វាវត្តយើងហ្នឹងណាហើយរយៈពេល3ឆ្នាំមកខ្ញុំក៏ឈប់សួរឈប់អីទៅតាំងពីនោះមកខ្ញុំក៏ពុំដែលបានបើកប្រាក់ខែដែរទោះពីការភ្នែកទាំងគូក្តីប៉ុន្តែយូរៗម្ដង លោកកឹមយ៉ាងប្រាប់ថាលោកបានស្ដាប់ព័ត៌មានឬកិច្ចផ្សាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែផ្ដល់ទេផ្ដល់ដីដល់ជនពិការដែលជាអតីតយុទ្ធជនដែលធ្វើឲ្យលោកមានទឹកចិត្តស្វាស្វែងដាក់លិខិតទៅខុទ្ទកាល័យរបស់លោកហ៊ុនសែនឬប្រសុំអន្តរាគមន៍នៅក្រសួងពាក់ព័ន្ធនានាតែលោកមិនដែលបានទទួលចម្លើយទេតែទោះរឿងនេះអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិឲ្យដឹងថាក្រសួងអាចពិនិត្យឬសាររើលុះត្រា
ลูกท่าลูกนั้นพิจิตรยิ้มเตะต้มต่ออังกับเพียบโยเทียขัดบันตีมินจีจุ่มปูการณ์ในลูกกำยาน จำนายอภิบาลรองแคดบันตีเมนเจลูกอมเรียไตรและทเวกางิเตตอดันยุติจนปรับทางลูกเหมือนดังการณ์ในนิตีปนใต้ลูกเตรียมเตียอยากดันยุติจนปีกาตมยานเตะต้องต่ออังกับเพียบได้ทรอปทเวกาปีมุนหมกตัวหลักกำยานขมิ้นบันตีหินหรืออัตลิกใดแต่ลูกน้องจองจำอย่างรถมด ในชุมบันทีในชุมไม่บัญชีการระบอบลูกลูกจำมันทากาปีอมลงลูกบำราการยีจิโยทีไม่บัญชีการขัดบันทีเมนเจชุมก่อยดาวให้ไม่บัญชีการรองโยเทียในแค่นี้คือลูกเชื่อนสารดลูกท่าบันทีระบอบลูกเราพุ่มตะคล้าคุมตะคล้าสกเซไรสะพอนแต่ตรงเรื่องนี้อดัตไม่บัญชีการโยเทียขัดบันทีเมนเจลูกก่อยดาวเอาอย่าซีไรดังท่าลูกน้อยจำอย่างชิบาทาจนปีกาชุมกำยานเจียดัตกลนโตระบอบลูกแมนลูกปรับทากาปีอมลงชั่งปีปอนใบ ได้การนุ่งลูกจีดำนางรีกนาปะประจีจนกัมพูชีลูกกำยานบ้านตะสมอันตรากุมปีลูกได้ให้ลูกบ้านสะเซลิกขัดบัญเจ้าทาลูกกำยานเจ้าดันยุทธน์ดำใบเจี๊ยบยาวอาจเอาอยากดันยุทธน์ปีการูปนี้อาจบางประคายหรือบางประอุปถัมบ้านปนใต้ลูกมนุษย์สมานทามกดอลปีนี้ลูกกำยานนึกใต้มันอาจจะตัวบ้านเอาไว้ปีกระสุนกาปีจิตหรือปีกระสุนสงครามกันอาจดันยุทธจน ปีกาให้อาชีพเนรไงยังทางเธอตัวใกล้กันไปจนกระโปรงนั่งนะเนอะกระโปรงก็ปีกาเนี่ยปีกาได้แค่นั้นพี่ยมก็มันเป็นทางช่วยไม่ได้ที่ขมุยไอพี่ยมรอไงยังมีโจทย์ไปถอยนั่งนะเนอะแต่เพียงเราเลยเรื่องการรู้ใจแต่ตรงการณ์ในหลักกำยานคือมีอัตลักษณ์หรือบันทีหินอาจได้ไม่บัญชีการโยเทียขัดบันทีมันเจริญก็ได้ในยีธาโดยซาสมัย นุชจีจำนวนดำเนินสังเกตมาไล่โดยชนะเปิลคละเชื่อเรื่องตอบบันพลิมตระบัญชูนตอบสมารภูมิพลิมได้จีฮัททัวร์กองตอบคละมันมีอัตลักษณ์หรือบันทีหินจำนายประเทศองค์การจนปีกาลงเงินซาวร์ได้ดังท่าขนงจำนำจนปีกาได้มีจนปีกาเจียดันยอดจนแต่งจุประเทศปัญหาขมิ้นบันทีหินหรือบัตรอัตลักษณ์ลูกโยธาประสุนกาปีจิตนั่งกระสุนสังคมเกิด กูมินกายกโยละจนปีกาจีปิเซจนปีกาภายในจมพูกาควักคัดไอกระซาบเป็นเจ้าตาสัญญาณ
ដែលបានធ្វើវាបូននឹងចំណេះដឹងមកគាត់មានហើយចំណេះដឹងបែបហ្នឹងតែគាត់បានជំនាញការល្បាតសប្តាហ៍ថ្ងៃលោកកម្មយ៉ានបានរៀបការជាមួយស្ត្រីពិការផ្នែកទាំងគូដូចគ្នាដែលជាអ្នកធ្វើការផ្នែកសម្រួលសរសៃដូចគ្នាជាចំណងដែរនៃអាពាហ៍ពិពាហ៍អ្នកទាំងពីរបានផ្តល់កំណត់ឲ្យកូនប្រុសម្នាក់អាចមើលឃើញភពផែនដីដែលសប្តាហ៍ថ្ងៃគេកំពុងរៀនថ្នាក់ទី10នៃវិទ្យាល័យមួយក្នុងក្រុងភ្នំពេញខ្ញុំប្រាជ្ញាវ៉
លោកនាងកញ្ញាជាទីមេត្រីតេតតូននឹងវិស័យទេសចរវិញវិស័យឯកជនឬក៏ភ្នាក់ងារបំរើសេវាទេសចរបង្ហាញការព្រួយបារម្ភខ្លាចបរិស្ថាននៅតាមតំបន់ឆ្នេរមួយចំនួននៅលើកោះរុងខេត្តព្រះសីហនុមានដូចជាឆ្នេរកោះតូចជាដើមត្រូវបំផ្លាញបារដ្ឋបាលខេត្តនេះឬស្ថាប័នពាក់ព័ន្ធគ្មានវិធានការទប់ស្កាត់លើការសាងសង់សំណង់រឿងមួយតែសង់នៅលើឆ្នេរខ្សាច់និងការបង្ហូរទឹកស្អុយចូលសមុទ្រឲ្យមានប្រសិទ្ធភាពទីនោះបាទពីខេត្តព្រ
ลยยืนเมียนบานฮาวเนี่ยจวบเปียปอนรือในปีกรอยสกรรมมาเพียบโจตกาเรียนใดกรมโรปรีเชิญชนำปีปอนปีในดำบันปอยมาเจ้าหรือจองชเนอุตรายปีถ้าเขาฉบับหายเนี่ยจวบเปียปอนอาจหนึ่งเตยพดอนเตียโตบาปุเกย์ประชังจีมวยอาญาทั่วได้หนึ่งเตรียมเจ้าเรียบจอมสนับพนอบในดำบันลุ่นเนียไทยขังมุกดำบันปอยมาเจ้าดำบันอุตรายนั่นคือทางจำปองมุกนั้นยืนกึศหาคลอยเพียรในยืนมาจับติการกว่าใช้นั่นยืนดำบันต่อจนเห็นว่าเจ้าทันเตียจังจำปองมุกเป็นนั่นคือดำปอยมาเจ
ឆ្លើយសំណួរអ្នកកសែតដែលចោតសួរថាតើប្រជាពលរដ្ឋឬអ្នកជាប់ពាក់ព័ន្ធដែលបានទៅសង់ផ្ទះនៅលើដីបរិវេណគម្រោងព្រៃឈើឆ្នាំ2007ដែលបានការបរិញ្ញាបត្រត្រូវរដ្ឋបាលខេត្តនិងមានគម្រោងផ្តល់ជូនដីសង្គមកិច្ច ចៃជួនពួកគាត់ដែរឬយ៉ាងណានៅពេលពួកគាត់ត្រូវចាក់ចេញពីតំបន់នោះលោកយឿនមានឆ្លើយថាតំណងជាអាជ្ញាធរមិនមានដីសង្គមកិច្ចសម្រាប់ចៃជួនជនអនាធិបតេយ្យទាំងនោះដែលបានចូលទៅតាំងទីលំនៅលើដីគម្របបៃតងលោកយឿនមានស្នើដល់ប្រជាពលរដ្ឋឈ្មោះមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធពិសេសមន្ត្រីមានតួនាទីខ្ពស់នានាបើមានជាប់ពាក់ព័ន្ធឬនៅពីក្រោយបលល្មើសចូលទៅកាប់រៀនបរិវេណដីគម្របព្រៃឈើឆ្នាំ2007ដែលរដ្ឋ
ក្រុមប្រតិភិដ្ឋនឹងបានលុបពិបាកក្រុមប្រតិភិដ្ឋតិចពីព្រោះថាយើងមិនតាន់មានអនុក្រឹត្យឬក៏ច្បាប់ទម្លាប់ណាមួយមានការណែនាំណាមួយពិសេសលើរបស់ខ្ញុំថាត្រូវធ្វើមិនអនុញ្ញាតមិនមានគឺចំពោះមុខយើងមានបញ្ហាយកច្បាប់ពីគ្រូតុកកាត់កុំឲ្យកាប់ចាក់គ្នាឲ្យដើមគ្នាខិតខំតុកកាត់ប៉ុន្តែថាតំបន់កម្រងរកថាទៅហើយយើងចង់ដល់តំបន់នោះយើងមិនគួរកាត់របស់នោះមួយដើម្បីតែទៅបញ្ហានេះអ្នកខ្លមមើលការអភិវ
ដោយរដ្ឋបាលខេត្តព្រះសៀនុថៃរសានិងការពីឲ្យគង់វង្សទុកជាគម្រោះព្រៃឈើបៃតងបច្ចុប្បន្ននេះត្រូវបំផ្លាញរលាយហិនហោចអស់ហើយអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសៀនុអ្នកស្រីជាបសធារីពីនិតឃើញថាអ្នកជាប់ពាក់ព័ន្ធឬនៅពីក្រោយបាត់ល្មើសនេះក៏មានបុគ្គលខ្លះបម្រើការងារនៅក្រោមអាវ៉ាតរដ្ឋបាលខេត្តព្រះសៀនុជាមន្ត្រីរាជការជាកងកម្លាំងប្រដាប់អាវុធឈ្មោះនឹងពលរដ្ឋសាមញ្ញ អ្នកស្រីសធារីស្នើដល់រដ្ឋបាលខេត្តព្រះសៀនុពិសេសរដ្ឋាភិបាលត្រូវជួយអន្តរាគមន៍ដកហូតបរិវេណដីគម្របព្រៃឈើបៃតងដែលត្រូវជន់ខលខូចរំលោភការកាប់ដើម្បីយកមកដាក់ជាសម្បត្តិរដ្ឋគ្រប់គ្រងនិងអភិរក្សដើមកូនឈើឡើងវិញសម្រាប់បម្រើដល់វិស័យទេសចរណ៍នៅថ្ងៃអនាគតខ្ញុំក៏សូមអរគុណដល់ទទួលដែរថាតន់នៅឱកាសដែលយើងអាចធ្វើបានជៀសវាងកុំឲ្យដល់តែតំបន់ទាំងអស់នោះត្រូវបានគេកែប្រែផ្លាស់ប្ដូរស្
นองกาอัดแผลกาเปียไทยเนสซาลำบอลทนเทียนทอมเจ
ដោយទុកឲ្យជនខលខូចខុបខិតកាប់រៀនធ្វើកម្មសិទ្ធិទាំងស្រុងនៅពេលនេះ មន្ត្រីសង្គមស៊ីវិលអះអាងថាបច្ចុប្បន្នដីគម្រោងព្រៃឈើឆ្នាំ2002នៅតំបន់ផ្ទុយមកចៅគឺគ្មានដីនៅសេសសល់ពីការទន្ទ្រានការកាប់ធ្វើកម្មសិទ្ធិឯកជននោះទេពួកគេបានអំពាវនាវដល់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនជួយអន្តរាគមន៍ដកហូតដីគម្រោងព្រៃឈើដែលជនអនាធិបតេយ្យពិសេសឈ្មោះនឹងមន្ត្រីមានអំណាចទាំងថ្នាក់ខេត្តរហូតដល់មន្ត្រីជាន់ខ្ពស់ថ្នាក់ជាតិរំលោភយកធ្វើកម្មសិទ្ធិជាបន្តបន្ទាប់មកនេះ
ជាងនេះទៀតឈ្មោះមានទ្របនឹងមន្ត្រីមានអំណាចមួយចំនួនបានឈរនៅពីក្រោយបលល្មើសនេះឡើងវិញ។ ជាងនេះទៀតឈ្មោះមានទ្របនឹងមន្ត្រីមានអំណាចមួយចំនួនបានឈរនៅពីក្រោយបលល្មើសនេះដោយបានជួលកម្មកកឲ្យចូលទៅកាប់រៀនដីព្រៃដើម្បីលក់ដីកាប់រៀនឲ្យពួកគេក្នុងតម្លៃទាបទើបគ្មានការបង្ក្រាបនិងគ្មានវិធានការផ្លូវច្បាប់រហូតមកដល់ពេលនេះ។មន្ត្រីសង្គមស៊ីវិលបានប្រដូចសកម្មភាពកាប់រៀនដីបរិវេណគម្របព្រៃឈើឆ្នាំ2002នៅចុងឆ្នេរអូត្រេសនិងតំបន់តុយមួយចៅនិងពាកមួយឃ្លាដែលសរសេរថាតូចស៊ីតាមតូចធំស៊ីតាមធំ
ដោយមានឈ្មោះនឹងមន្ត្រីមានអំណាចខ្លះអាចធ្វើកម្មសិទ្ធិស្របច្បាប់លើដីគម្រោងព្រៃឈើឆ្នាំ2002នេះថែមទៀតជាងនេះក៏មានឈ្មោះនឹងបកគលខ្លះបានដឹកដើមឈើហូបផ្លែមានដើមធំធំជាច្រើនប្រភេទមកពីទីតាមផ្សេងដែលមានចេញផ្លែផ្កាស្រាប់យកមកដាំនៅលើដីដែលពួកគេបានទុនត្រៀមកាន់កាប់ ដោយមានសង្ឃផ្ទះនឹងហុំព័ទ្ធរបងសម្គាល់ក្បាលដីរៀងៗខ្លួននឹងគ្មានអាជ្ញាធរចុះហាមឃាត់ទេកន្លងមកខ្ញុំដែរនយោជាអាស៊ីសេរីខេត្តព្រះសីហនុជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់ អតីតប្រធានគណៈបកប្រឆាំងលោកសោមរាស៊ីបានបង្ហោះសារមួយដែលលោកហាងថាជាសារបៃតងលីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញបញ្ជាសម្ងាត់ទៅមេបញ្ជាការកងកម្លាំងប្រដាប់អាវុធឲ្យត្រៀមខ្លួនចាប់លោកញាត់គុកប្រសិនបើលោកវិលត្រឡប់ចូលស្រុកខ្មែរវិញនៅក្នុងសារបៃតងលីបញ្ជាសម្ងាត់នោះលោកហ៊ុនសែនក៏បញ្ជាឲ្យកងទ័ពស្រួចត្រៀមចេញប្រតិបត្តិការកំទេចក្រមណាដែលហ៊ានរារាំងសកម្មភាពចាប់ខ្លួនលោកសោមរា
ពីលោកសោប្រាស៊ីនោះព្រោះលោកអះអាងថាពុំមានការចុះហត្ថលេខានិងត្រារបស់លោកឡើយ សហជីពស្រីកម្មករនៃព្រះរាជាណាចក្រកម្ពុជាបានដាក់លិខិតទៅគណៈកម្មការទី8នៃរដ្ឋសភាដោយស្នើឲ្យកោះហៅរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យចូលទៅបំភ្លឺនៃរដ្ឋសភាឲ្យបានឆាប់ជុំវិញការមិនសម្រុះសម្រួលដល់ក្រុមកម្មករសម្រាប់ការបោះឆ្នោតជ្រើសរើសកម្មសាគុំសង្កាត់កាលពីថ្ងៃទី4មិថុនាកន្លងទៅរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានផ្លាស់ប្ដូរមុខងារភារកិច្ចរបស់អភិបាលរាជធានីនិង
ដោយសារការបោះឆ្នោតជ្រើសរើសគុំសាឃុំសង្កាត់អាណត្តិទី4នេះបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានបាត់បង់អាសនៈឃុំសង្កាត់ជិត 500ទៅខាងគណៈបកសង្គ្រោះជាតិ ព្រះរាជក្រឹត្យចុះការពីថ្ងៃទី16មិថុនាហើយចែកផ្សាយដោយអគ្គលេខាធិការរាជរដ្ឋាភិបាលលោកសយសុខាកាលពីថ្ងៃទី17មិថុនាម្សិលមិញបានបង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើព្រះមហាក្សត្រតែងតាំងមន្ត្រីបួនរូបឡើងជាអភិបាលរាជធានីនិងខេត្តចំនួនអភិបាលចាស់ចាស់ចំនួន4រូបដែរនៅក្នុងនោះរួមមានការតែងតាំងជាអភិបាលក្រុងភ្នំពេញចំនួនលោកប៉ាសុជាតិវង្ស លោកគួចចម្រើនត្រូវបានតែងតាំងជាអភិបាលខេត្តកំពង់ចាមចំនួនលោកលុនលំថៃនិងតែងតាំងលោកស្រីមិថុនាភូថងជាអភិបាលខេត្តកោះកុងចំនួនលោកប៊ុនលឺតព្រមទាំងតែងតាំងលោកលីលេងជាអភិបាលខេត្តត្បូងឃ្មុំចំនួនលោកប្រាច័ន្ទចំណែកលោកប៉ាសុជាតិវង្សលោកលុនលំថៃនិងលោកប្រាច័ន្ទត្រូវបានស្នើឲ្យធ្វើជាទីប្រឹក្សារបស់រដ្ឋាភិបាលខណៈលោកប៊ុនលឺតត្រូវបានផ្ទេរឲ្យទៅបំពេញការងារនៅក្រសួងមហាផ្ទៃ បាទ
បាទលោកដានៀងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើខ្ញុំសូមគោរពជូនពរដល់អស់លោកដានៀងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អសីស្រីសូមអរគុណនិងសូមជម្រាបលា